ថ្ងៃនេះមកប្រាប់បងប្អូនរបៀបតអំបោះតអំបោះអញ្ចឹងយើងមានឆ្នុនដែលមិនទាន់ចាក់តមួយនេះឃើញអត់អញ្ចឹងយើងចាក់ចូលប្រឡោះនេះមកតធម្មតាដូចយើងអឺចូលស្នាញ់អញ្ចឹងបងប្អូនអូវាចេះមកនេះមានចេះហើយចាក់មកពីចេះមួយមកចាក់បញ្ចូលក្នុងនេះវាទេជាចេះអញ្ចឹងរុំ2 1 2 2 2កន្លះ2កន្លះបានហើយបងប្អូនបានសាច់របស់2កន្លះ